ក៏សូមជូនសមាជិកគូប្រកួតដូចតទៅមង្គលក្រហមស្លៀកខោពណ៌ក្រហមឆ្លុះសទម្ងន់60គីឡូក្រាមកម្ពស់1.75ម៉ែត្រធ្លាប់ប្រកួតចំនួន105ដងឈ្នះ83ដងចាញ់18ដងនិងស្មើ4ដងក៏ធ្លាប់ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន37ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់បាក់សីស្លាប់ដែកគ្រូបង្ហាត់គឺលោកសួនប៊ុនសូតលោកលោកស្រីនេះកញ្ញាសូមណែនាំឲ្យកំពុងអ្នកប្រដាល់គុណខ្មែរស៊ូនចាន់មីបបកេមកុលឃីវស្លៀកខោពណ៌ឃីវឆ្នោតសទម្ងន់60គីឡូក្រាមកម្ពស់1.75ម៉ែត្រធ្លាប់ប្រកួតចំនួន75ដងឈ្នះ55ដងចាញ់17ដងនិងស្មើ3ដងក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន13ដងផងដែរគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់អេកផាផាន់លូលូស្រីនេះកញ្ញាសូមណែនាំឲ្យស្គាល់កម្ពុជាអ្នកប្រដាល់គុណថៃមកពីខេត្តបូរីរំផ្ចាដែតអេកផាផាន់យ៉ាងឯកខផាផាន់បាទមួយរបស់គាត់ពេញឥឡូវយើងមកទស្សនាចុចទី1រវាងសួនចាន់នេះនិងដេតផ្យ៉ាក់មើលទៅមួយទំលរណាដេតផ្យ៉ាក់បាទអ្នកបដាលមកពីខេត្តបូរីរំក្លឹបរបស់គាត់គឺនៅក្លឹបឯកខផាផាន់ទេប៉ុន្តែអ្នកបដាលនេះគឺមានដើមកំណើតនៅបូរីរំបើសាច់ជារបស់គាត់គឺឡើងបូតអស់ខ្លាញ់លីងតែមកបានសល់តែសាច់ដុំនឹងលវៀមពេញខ្លួនចាប់ជើងដល់ទុតឆ្វេងរបស់សួនចាន់នីដេតផាយ៉ាក់បាទរក្សាទឹកមុខស្មើព្រោះនេះគឺជាការមកប្រកួតនៅស្រុកខ្មែរលើកដំបូងបាទចឹងគាត់ត្រូវការគិតច្រើនតិចឲ្យដូចអ្នកមុននេះអ្នកមុនដឹងហើយទុតក្រោមពីដេតផាយ៉ាក់មានតែ3ទឹកទេមានតែ3ទឹកទេចាក់ឆ្វេងពីដេតផាយ៉ាក់សួនចាន់នីគឺមានព្រៀងត្រង់កម្ពស់ហើយសួនចាន់នីក៏បង្កើតដែរនៅក្នុងការប្រើជើងរបស់ខ្លួនមិនថាការទាត់ឬក៏ការប្រើជង្គង់ទេទឹកឆ្វេងរបស់សួនចាន់នីទេពយ៉ាក់គឺគាត់ដើរទួថយថយមួយមួយឆ្វេងស្ដាប់ទុតស្ដាប់តាមពីទេពយ៉ាក់អាយ៉ាសួនចាន់នីមួយចង្កែខោលៀនដាតដេកលឹកបត់ដឹកកររឹងសាផត់បាសអ្នករៀងខ្លាំងបាទរាក់ទៅរឿយរឿយពីសួនចាន់នីអូយសាច់ល្អម្ល៉េះបាទសាច់ល្អណាស់គាត់ក្រាមពីដេតផ្យ៉ាក់ជូនចានីតរិចឆ្វេងទុតឆ្វេងមកទុតស្ដាំសងវិញដែរទៅហើយនឹងមកអត់បញ្ហាគាត់ស្ដាំដល់ទៀតបាត់បង្កែងរបស់សួនចានីតបោមរៀបខ្លួនទាញមករៀបខ្លួនកែងឆ្វេងរੂរបស់សួនចានីដេតផ្យ៉ាក់ជាយឹមរឹបជង្គង់សួនចានីជង្គង់សួនចានីអើយបីជង្គង់អើយបីល្អណាស់បីជង្គង់មិនមែនចាក់ខ្លួនទេចូលដល់មុខតែម្ដងធ្វើឲ្យដេតផ្យ៉ាក់ជប់មុខរបស់ខ្លួនស្រងល់យ៉ាងខ្លាំងជឺយ៉ាងខ្លាំងជុំគងវែងវែងបើសួនចាន់នីត្រឹមរយៈពេលម្ដង2នាទីទេចាប់រើរបស់ក្លឹបបាក់សៃស្លាប់ដែរកក់កៅអីឡើងទៅដណ្ដើមលុយ4លានរៀលទៅហើយនៅពេលដែលបត់មកកែងហើយផ្យ៉ាក់ដេតក៏ជាយឹមសម្រុកទៅបត់មកកែងទៀតនៅពេលដែលសកតកោចូលក្រោមដល់ពេលដែលគាត់សកតឲ្យមើលឆ្វេងដាក់សឹកមួយរៀងសកលញាច់ពួកទៀតអូយផ្លោមបាទចាំកណ្ដាលដើមទ្រូងដល់អាទី3លើកឯដល់មុខនឹងបណ្ដោយបាទពេញល្អណាស់ឥឡូវយើ
មើលប្រកបៀងនេះម្ដងបាទនៅពេលដែលបោតមកកាយសិនបោតមកកាយយើងសកត់មុខចោលបាទសកត់មុខចោលហើយក៏សញ្ញាមួយអត់ទាន់ដល់មុខទេទៅទូទៅឡើយទាញម្ចាស់មួយទៀតមុខកណ្ដាលធ្លាក់ចុចលើនេះញាច់អូយបាទមើលយើងមើលកណ្ដាគៀកមកប្លង់ទៀតបាទមកប្លង់ទៀតនឹងគៀកមែនតើបាទចេញមកកាយសិនអូហើយគាត់អត់គាត់មុខមកមិនចាក់ចំឯងឡើយញាច់អូយបាត់ធំបន្តិចបាទពេលប៉ះយើងប៉ះយើងគៀកបាត់ក្រែងចង្គង់ទី2គឺចាក់មកគឺលបាងដៃមកចាក់អាទី3ទៅញាច់បាទអូយអស់ចាមែនបាទហើយការប្រកួតដំណើរការបានត្រឹមតែពាក់កណ្ដាលផ្លូវក្នុងទឹកទី1តែប៉ុណ្ណោះតាមរយៈការផ្ដួលគូប្រកួតរបស់ខ្លួនឲ្យសន្លប់ជ័យជំនះបានទៅលើកីឡាករគុណខ្មែរស៊ូនចាន់នី